ាស្រីមិញរួមមួយយើងមិញលួយមកពូម៉ាអូយើងអរគុណពូអាយដែលពូអាយបានជួយយើងចេញពីក្នុងក្អមនេះយើងអរប្រាថ្នាអាយពីអាយចង់បានអីប្រាប់យើងមកហុយលោកតាទៅបានអីអើអាយប្រាថ្នាអាយលឿនទៅឃើញទេអើអាយប្រាថ្នាលឿនទៅពូម៉ាប្រាថ្នាដែរពូម៉ាចាំគ្នាគ្នាគ្នាយកទៅដោតអើអាយប្រាថ្នាលឿនទៅពូម៉ាសូមឲ្យកូនចៅជួបសេចក្តីស្អាតសុភាពហើយរំទុំអូស្អាតមែនអីរយយទៅទុំកន្លែងហ្នឹងអូនអូនយីសម័យកាលនេះពិបាកមែនលោកទៅវិញហើយអូមកវិញទៅវិញហើយមកយាយពូម៉ាស្អាតអត់ណាស្អាតអត់ណាស្អាតស្អាតស្អាតហើយប៉ុន្តែទៅសម័យលងវែងជាប់ហើយពូម៉ាស្រីផោះប៉ះគ្នាមិនបានផងងងាប់ហើយអាតឹងធូងពេកមិនបាច់ចាំនៅដល់អស់ធូងទេមកវិញហ្មងទៅហេដូចនៅប្រស្នាមួយទៀតពូម៉ាអេអាសម្លាញ់ណាត្រូវហើយមិញមកវិញឯងអត់ធូងមួយនេះអឺសម្លាញ់លើកនេះកំភៃ10ម៉ោងក៏បានដែរនេះអាពូម៉ាឯងឆ្លាតអាសូមឲ្យកូនចៅខ្លាចទៅជាសត្វរួយម្ដងមើលស្រីរូបល្អប្រណិតខ្ញុំមានចិត្តចង់កើតជារុយមានដោះស្លាប់ដូចសត្វទីទុយហោះហើរស្ទុយដូចស្ទាំងឆាបត្រីរុយខ្ញុំនេះជារុយក្បាលខៀវដើរកេះគៀវទុំតែស្រីទុំលើពាល់ទុំខ្នងទុំដៃទុំអីគ្មានសល់ចន្លោះប្រមឲ្យខ្ញុំស្ទៀមស្រាលខ្ញុំយកក្បាលត្រដងក្បាលពោះស្រីស្រៀបស្រាបស្រណងខ្ញុំខំចោះគៀនកោះគ្មានសល់កើតជារុយសំណាងគួរដែរមិនបាច់ណែដើរឆែតាមថ្នល់ពេលអាសន្នមកដល់ខ្ញុំសសល់ចូលក្នុងព្រៃបាត់ហ៊ូឡាឡាហ៊ូឡាឡាយ៉ាហ៊ូឡាឡាយ៉ាហ៊ូឡាឡាស្រីរូបល្អប្រណិតខ្ញ
ញុំមានចិត្តចង់កើតជារុយមានដោះស្លាប់ដូចសត្វទីទុយហោះហើរស្ទុយដូចស្ទាំងឆាបត្រីរុយខ្ញុំនេះជារុយក្បាលខៀវដើរកេះគៀវទុំតែស្រីស្រីទុំលើតពាល់ទុំខ្នងទុំដៃទុំអីអីគ្មានសល់ចន្លោះប្រមឲ្យខ្ញុំស្ទៀមស្រាលស្រាលខ្ញុំយកក្បាលត្រដុងក្បាលពោះស្រីស្រីស្រីស្រាលស្រណងខ្ញុំខំចោះគៀនកោះគ្មានសល់កើតជារុយសំណាងគួរដែរមិនបាច់ណែដើរឆែតាមថ្នល់ពេលអាសន្នអាសន្នមកដល់ខ្ញុំសសល់ចូលក្នុងព្រៃបាត់ហ៊ូឡាឡាហ៊ូឡាឡាយេហ៊ូឡាឡាLa la mà dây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  hả mà dây hả mà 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 khổng lăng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  anh ấy tuân chỉ công chăng á anh song say mong song say ấy kì thở năm mua thở năm mua anh ấy song say mày nó mày tiếc á bố mẹ khi kì sẽ chi pê anh chọn tôm à anh à đừng là kì bánh thở năm mua à ta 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 Action.